ស្បែកខ្ញុំវាស្ដើងហ៎យើងសាគីហ្នឹងហើយសាគីខ្លាំងហ្មងហ្នឹងហើយខ្ញុំយកជ្រាប់ចឹងហើយបងអញចាំឲ្យខ្ញុំចាំអត់យល់ថានេះវាដល់ឈឺខ្លាំងដូចសាគីថ្ងៃនេះហ៎ខ្ញុំថ្ងៃណាប៉ះបានតែពីក្រុមឈប់នេះខ្ញុំនិយាយចំខ្ញុំថ្ងៃណានេះខ្លួនឯងសាគីខ្ញុំឈប់ខ្ញុំក៏មានអារម្មណ៍ថាសាគីហ្នឹងថ្ងៃនេះដូចគេវាក្តៅពេកអូថ្ងៃនេះក្តៅមកបងអើយបងទីឡានមកសឹងអស់ចុះលើឡានម្ដងម្ដងដាក់ដៃចុះតិចអរិយហ្នឹងហ្នឹងបាំងពូបង